យើងកើតឡើងតែងតែមានវាសនាខុសពីគ្នាអ្នកខ្លះក៏មានឋានៈតូចតាចអ្នកខ្លះទៀតក៏មានឋានៈខ្ពស់ត្រដែតតែផ្ទុយស្រឡះពីគេអ្នកខ្លះកើតមកគាត់ពិការភាពផ្នែកតាំងពីតូចមកតែគាត់ក៏មិនអស់សង្ឃឹមនោះទេដោយប៉ែតប្រាប់ថាគាត់អាចព្យាបាលបានសំណួរសួរថាតើគាត់ត្រូវលេបថ្នាំយ៉ាងដូចម្តេចពេលមួយគាត់បានទៅប៉ែតដោយទៅជួបជាមួយលោកវិជ្ជបណ្ឌិតម្នាក់យ៉ាងណានោះផ្នែកស្រវាំងព្រះរបស់គាត់ដែលហាក់ដូចជាខ្វះនោះវាធ្វើឲ្យគាត់ពិបាកនឹងទៅជួបនឹងលោកគ្រូប៉ែតណាស់ទោះយ៉ាងណាការខំរឹងប្រែងរបស់គាត់បានទៅដល់ជួបលោកគ្រូប៉ែតហើយលោកគ្រូប៉ែតបានឲ្យថ្នាំមកគាត់ចំនួន4គ្រាប់ដែលមានពីរគ្រាប់នីមួយនីមួយមានពណ៌ក្រហមនិងពណ៌ខៀវហើយឆ្នាំនោះលោកគ្រូគាត់ដាំថាលេបបានតែពណ៌ក្រហមមួយគ្រាប់និងពណ៌ខៀវមួយគ្រាប់ប៉ុណ្ណោះហេតុដូចនេះបរិះនោះក៏បានយល់សព្វគ្រប់ហើយបានចាក់ចេញពីទីនោះមកសំណួរសួរថាតើបរិះនោះមិនព្រមឲ្យលោកគ្រូញែកឆ្នាំឲ្យហើយសឹមគាត់ទទួលយកមកតើគាត់អាចដឹងឆ្នាំនោះដោយរបៀបណាបើភ្នែកគាត់មើលមិនឃើញផងនោះយើងមានពេល20វិនាទីដើម្បីឆ្លើយតបនៅចម្លើយនេះចំណាយគឺដោយភាពវៃឆ្លាតរបស់គាត់ទាល់គ្រាន់តែដឹងថាមាន2000នៃក្របនីមួយៗគាត់គប់នេះហើយមានតែ4ក្របគាត់ក៏ទទួលយកមកព្រៀមដោយហេតុថាគាត់អាចកាត់វាជា2នោះគាត់នឹងទទួលបាន2ក្របដែលមានពណ៌ខុសនេះហើយបង្កើនភាពឆ្លាតវៃឬហៅថា IQ នោះដោយយើងរៀនបន្ថែមនៅគន្លឹះទាំងនេះជាចុងក្រោយកុំភ្លេច Subscribe ផងណាដើម្បីទទួលបានវីដេអូល្អៗបែបនេះមកសាល់បងប្រាជ្ញានៅក្រៅប្រទេសម្ដងអ្នកដែលមានIQ ខ្ពស់ភាពឆ្លាតវៃខ្ពស់និងអាចតបសំណួរនេះបានដោយងាយមានក្មេងម្នាក់គាត់បានជាប់ឃុំឃាំងនៅក្នុងបន្ទប់ហើយបន្ទប់នោះត្រូវបានបិទជិតក្មេងនោះគ្មានអាហារនិងទឹកផឹកនោះទេបើក្មេងនោះមិនរត់ចេញក្នុងបន្ទប់ឆាប់ៗនេះទេនោះគាត់អាចនឹងស្លាប់ដោយគ្មានអាហារនិងទឹកផឹកបន្ទប់នោះមានទ្វារ3ទ្វារទី1នៅខាងក្រោយមានភ្លើងឆេះយ៉ាងសន្ធោសន្ធៅចំណែកឯទ្វារទី2វិញមានសត្វពូកន្ទុយកណ្ដឹងដែលមានពឹសខ្លាំងបំផុតរីឯបន្ទប់នៅសល់ចុងក្រោយគឺបន្ទប់ទី3នោះវិញនៅខាងក្រោយបន្ទប់មានសត្វតោមួយក្បាលដែលខានស៊ីអាហារអស់រយៈពេល2ឆ្នាំមកហើយអ្នកទាំងអស់គ្នាអាចចាក់សាឡើងវិញដើម្បីមើលម្ដងទៀតបានចំណាយគឺផ្ដល់រយៈពេល20វិនាទីនេះ
ើយគឺបន្ទប់ទី1បើចូលទៅច្បាស់ជាខ្លោចាក់ជាមិនខានបន្ទប់ទី2បើចូលទៅដល់ពុះកន្ទើកណ្ដឹងច្បាស់ជាចិត្តស្លាប់ក្នុងរយៈពេលដ៏ខ្លីនេះទុយមកវិញបន្ទប់ទី3សត្វតាមមិនអាចរស់ដោយអត់អាហាររយៈពេល2ឆ្នាំបានទេដូចនេះមេនោះអាចចេញតាមច្រកទី3បានដោយសុវត្ថិភាពសួស្តីមកសាកល្បងប្រាជ្ញាជាមួយល្បែងដែលយើងធ្លាប់លេងជាមួយមិត្តភក្តិយើងពីក្មេងទូក1ចំណោះដាក់បានតែ2នាក់ទេបើលើសទូកអាចនឹងលិចបើយកការត់ទៅមុនច្បាស់ជាចចកស៊ីទន្សាយមិនខានបើយកចចកទៅមុនច្បាស់ជាទន្សាយស៊ីការត់នោះដែរហើយសំណួរសួរថាតើបរិមម្នាក់នេះត្រូវធ្វើដូចម្តេចដើម្បីដឹកយកអ្នកទាំង3នេះទៅត្រើយខាងឆ្វេងបានយើងមានពេល20វិនាទីដើម្បីឆ្លើយនៅសំណួរនេះទី1ត្រូវដឹកទន្សាយទៅមុនព្រោះចចកមិនចេះស៊ីការ៉ុតនោះទេទី2ត្រូវដឹកការ៉ុតរួចហើយដឹកទន្សាយត្រឡប់មកវិញទី3ដឹកចចកវិញម្ដងសំបកមកយកទន្សាយរួចដឹកត្រឡប់មកវិញបើចូលចិត្តកុំភ្លេច Subscribe ដើម្បីទទួលបាននៅវីដេអូថ្មីៗនេះ